ៀនខាមទេអត់ខាមទេណាកាមស្រួលគូសៀមគូសៀមអត់អាចផឹកអួយមកចតូនឹងមុននៅណានោះនេះអីបងគេដាក់បាំងអួយចឹងឯងបាទកុំមកចិត្តឯងអង្គុយបាយឡើងលុបឡើងទៅដេកនោះទីទៀតខ្ញុំដាក់ដេកណាសុកតែអូនអត់ចេះមិនស្អីមិន